Avatr 11 Ultra Edition ដែលជា option ខ្ពស់មួយនៅក្នុងត្រកូល Avatr 11ដែលឡាននេះរត់ដោយម៉ូទ័រ2និងផលិតកម្លាំងសេះដល់ទៅ500ជាងហើយឡាននេះក៏បំពាក់មកជាមួយនឹងកញ្ចប់អាគុយធំមែនតែនដល់ទៅ116គីឡូវ៉ាត់ដែលសាក់ថ្មមកពេញបបកអាចជិះបែបដល់ទៅ760គីឡូសម្រាប់ Avatr 11ក៏អត់ភ្លេចមកជាមួយនឹង logo LED របស់ Avatr និងបំពាក់មកជាមួយនឹងចង្គៀងបែបឆ្នូតឆ្នូតដែលជា signature របស់ Avatr 11ហ្មងហើយឡាននេះក៏ភ្ជាប់មកជាមួយនឹងយ៉ាន់កង់ធំមែនតែនដល់ទៅ22អ៊ីងសបកកង់កង់តំណងប៉ានិងមានភ្ជាប់មកជាមួយនឹងដុំហ្វ្រាំង Brembo ពណ៌លឿងទៀតឡាននេះក៏បំពាក់មកជាមួយនឹងកាមេរ៉ាមួយជុំឡាន sensor មួយជុំឡាន auto parking ទ្វារ auto បិទបើកទាំង4កៅអីម៉ាស្សាក្តៅត្រជាក់ទាំង4មាន wireless charge មានកាមេរ៉ា record សំខាន់ឡាននេះក៏មានបំពាក់មកជាមួយនឹង speaker brand របស់ Meridian ដល់ទៅ25គ្រាប់អញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការ Avatr 11តែចង់បានជាប្រភេទ motor 2 First Class Auto ក៏មាន stock ដូចគ្នាអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការអាចអញ្ជើញមក showroom First Class Auto ផ្ទាល់ក៏បានឬក៏តាក់ទងសួរព័ត៌មានតាម link Telegram ខាងលើនេះក៏បានដូចគ្នា។